ថ្ងៃនេះជាថ្ងៃចូលឆ្នាំបាទហើយខ្ញុំនឹងរៀបចំដាក់សែនជីដូនជីតាជានាងផ្ទះជើញមកសែបសោយឲ្យកូនចៅសនុកសុខសบายកុំឲ្យមានជំងឺឈឺស្កាត់ហើយរកស៊ីមានបានតទៅមុខទៀតសូមជីដូនជីតានឹងថែរក្សាកូនចៅផងដែរព្រមទាំងជានាងផ្ទះនឹងថែរក្សាទៅផ្ទះសម្បែងអញ្ចឹងខ្ញុំរៀបចំសែននេះមានខាងខាងជំនាញផ្ទះបាទមានលំប៉ាំងមានកង្អែមមានសឡមានបាយអីចឹងបាទហើយមានស្រាបៀបាទមានស្រាដែរនេះចាក់ទឹមចាក់មិញណាស្រាហេនស៊ីនេះបាទនេះខាងជីដូនជីតាជើញមកសែបសោយបាទកាន់មកគេសែបសោយទាំងអស់មានម្ហូបមានមហាមានបង្អែមទាំងអស់ហ្នឹងចូលឆ្នាំនេះហ្នឹងហើយកូនចៅដាក់សែនសូមស្នុកសុខសบายសូមដូនជីតាថែរក្សាកូនចៅផងអូខេមិនឲ្យបានសុខសบายទាំងអស់គ្នាកុំឲ្យមានជំងឺឈឺឆ្កាត់ចៅផងដែរបាទមានមហូបមានមហាមានផ្លែឈើមានអីច្រើនណាស់ហ្នឹងចូលមកជីដូនជីតាជូនពរកូនចៅឲ្យបានសុខសบายណាកូនចៅនឹងធ្វើខ្សែនឹងឲ្យជួយថែសារកូនចៅរបស់ផងនឹងទីធ្លាផ្ទះនៅក្នុងផ្ទះនេះបាទគឺសែបសោយជីដូនតាអើយសែបសោយពីថែរក្សាកូនចៅសែបសោយបបោហោហៀអអរគុណបានជីវិតរស់ដល់ថ្ងៃនេះហើយនឹងសុខភាពដ៏រឹងមាំល្អផងដែរបានសុខសบายទាំងអរគុណណានឹងអរគុណដល់ម្ចាស់ទឹកម្ចាស់ដីដែលបានខ្ញុំរស់នៅលើផែនដីនេះជួយថែរក្សាខ្ញុំបានអរគុណនៅក្នុងផ្ទះបងប្អូនលេងកំដរតិចតិចThank you.
คุณนักคุณจะได้เรียบบางปนสันโอเคบ๊ายบายจะได้เรียบสบายนะครับเรียบบ้าง